រដ្ឋបាលខេត្តបានបើកកិច្ចប្រជុំគណៈបញ្ជាការឯកភាពស្ដីពីវិធានការបង្ការជំងឺ COVID-19 នៅតាមស្ថាប័នសាធារណៈនិងឯកជនក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់ក្រោមអធិបតីភាពអៃដមអូតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នារសៀលថ្ងៃទី18ខែមីនាឆ្នាំ2020ដោយមានការអញ្ជើញចូលរួមពីលោកស្រីអភិបាលរងខេត្តលោកអភិបាលក្រុងស្រុកលោកស្រីប្រធានអនុប្រធានមន្ទីរអង្គភាពពាក់ព័ន្ធជុំវិញខេត្តនិងកងកម្លាំងប្រដាប់អាវុធទាំង3នៅសាលប្រជុំសាលាខេត្តបន្ទាប់ពីលោកអភិបាលក្រុងស្រុកបានរៀបការអំពីការងារសន្តិសុខនៅក្នុងមូលដ្ឋានជូនដល់ថ្នាក់ដឹកនាំខេត្តជារៀបរួចមកអាយដមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់មានប្រសាសន៍ថាបច្ចុប្បន្នដោយសារមានការរីករាលដាលនៃជំងឺ COVID-19 នៅតាមបណ្ដាប្រទេសមួយចំនួនលើពិភពលោកពិសេសការរីករាលដាលក្នុងតំបន់និងការរកឃើញករណីថ្មីៗរបស់អ្នកផ្ទុកមេរោគ COVID-19 ទាំងបរទេសនិងជនជាតិខ្មែរនៅក្នុងព្រះរាជាណាចក្រកម្ពុជាដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលក្នុងការទប់ស្កាត់ការរីករាលដាលនៃ COVID-19 រដ្ឋបាលខេត្តពោធិ៍សាត់សម្រេចដាក់ចេញនូវវិធានការចាំបាច់មួយចំនួនដល់លោកអភិបាលក្រុងស្រុកលោកស្រីប្រធានមន្ទីរជុំវិញខេត្តមេឃុំចៅសង្កាត់គ្រឹះស្ថានសាធារណៈឯកជនម្ចាស់រោងចក្រសហគ្រាសក្រុមហ៊ុនកសិដ្ឋានសន្តាគារផ្ទះសំណាក់និងភោជនីយដ្ឋាននានាក្នុងខេត្តដូចខាងក្រោមត្រូវណែនាំមន្ត្រីបុគ្គលិកពេលស្វាគមន៍គ្នាដោយលើកដៃសំពះតាមទំនៀមទម្លាប់ប្រពៃណីខ្មែរជៀសវាងការចាប់ដៃអប់រំមន្ត្រីបុគ្គលិកលាងសម្អាតដៃជាមួយសាប៊ូនិងទឹកស្អាតឬអាល់កុលឲ្យបានញឹកញាប់នៅពេលដែលកាន់វត្ថុអ្វីមួយក្អកកណ្ដាស់មុនពេលបរិភោគអាហាររៀបចំឲ្យមានកំប៉ុងអាល់កុលសម្រាប់លាងដៃនិងលាងសម្អាតដៃដោយទឹកស្អាតនិងសាប៊ូនៅតាមការិយាល័យកន្លែងធ្វើការរបស់ខ្លួនឯកឧត្តមមានប្រសាសន៍ទៀតថាបើមានបងប្អូនប្រជាពលរដ្ឋរបស់យើងដែលបានចំណាក់ស្រុកចេញទៅក្រៅប្រទេសនិងត្រឡប់ចូលក្នុងប្រទេសវិញសូមឲ្យលោកអភិបាលក្រុងស្រុកមន្ទីរពេទ្យទាំងអស់ត្រូវធ្វើការត្រួតពិនិត្យសុខភាពរបស់ពួកគាត់និងអាចទុកឲ្យពួកគាត់ស្នាក់នៅដាច់ដោយឡែករយៈពេល14ទៅ15ថ្ងៃដើម្បីធ្វើការតាមដានឲ្យបានម៉ត់ចត់ឯកឧត្តមអភិបាលខេត្តពោធិ៍សាត់បានផ្ដាំផ្ញើដល់កងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទលោកអភិបាលក្រុងស្រុកនិងមន្ត្រីដែលមានការពាក់ព័ន្ធត្រូវបង្ក្រាបនៅរាល់បទល្មើសនានាដូចជាការកាប់ទន្ទ្រានព្រៃឈើខុសច្បាប់បទល្មើសនេសាទចោរកម្មក្មេងទំនើងនិងការចែកចាយគ្រឿងញៀនជាដើម។